Oh, my God.
selain om, selain om, cuma om,
ជាបាត់បានជាបាត់កិច្ចការកិច្ចការពុទ្ធប្រតិបត្តិរបស់ឯកាគ្រប់ស្រុកគ្រប់ហើយទៅជិះសម្បត្តិសុំស្រីកិច្ចយ៉ាងសួងសុខគង់ទី